ឆ្លងហើយស្អែក ស្អែកឆ្លងចូលឆ្នាំថ្មីហើយតបែឯងនេះកាលបានរកលុយរកកាក់រកប្រាក់រកមាសរកពេជ្រចូលផ្ទះហ៎ ឡើងពេលគាត់ ម្សិលមិញឆ្លងមួយហើយ ពូឡើងម៉ានអ្នក ឆ្លងស្អី អេត ពីរអ្នកបង ស្អីរឿងបុរាណមានអេត អូរឿងបុរាណច្រឡំ ឯងនេះនិយាយតែផ្ដេសតែផ្ដាស់និយាយតែផ្ដេសតែផ្ដាស់គ្មានដឹងខ្យល់ស្អីទេ ដឹងរឿងអី ខ្ញុំឲ្យឯងទៅរកស៊ី អើយដាក់ខាតដាក់ខាត ទៅរកស៊ីរកបានរកចូលផ្ទះមិនមែនយកទៅចាយចោលទេ ខ្ញុំចង់តំណាក់តំណងបងអរិញប្រធានអឺសភាពរាជកម្មបាត់ដំបងនេះហើយកំពង់សោមនេះ ពងសោម ដាក់ទុនរស់ស៊ីមួយគាត់នេះ ឯងចង់រកស៊ីស្អីមានដើមណារកស៊ីដើមណាបើគ្មានមួយរៀលផងនេះ លក់ត្រាំង ទៅលក់ត្រីអាំងមកកំពង់សោមលក់មឹកលក់ក្តាមលក់បកានេះបានត្រូវ ជុំបើគេលក់មឹកលក់ពគាយើងលក់ត្រាំងថៃ តែគេមកកំពង់សោមគេហូបគ្រឿងសមុទ្រឯងវាមិនដែរណាទៅហូបត្រីអាំងទេត្រីដុត អូយអ្នកពេញក៏ហូបគ្រឿងសមុទ្រដូចគ្នាដែរអ្នកក្រក៏ហូបគ្រឿងសមុទ្រដែរ ឥឡូវមិននិយាយច្រើនតមាត់តមាត់ណាតមាត់ណា តមាត់មិនហើយពីណាជាអំបិលរួច អំបិលឯងប៉ុន្តែខ្ញុំនិយាយរឿងឯងទៅរកស៊ីហើយខ្ញុំលើកនេះខ្ញុំរៀបចំឲ្យឯងទៅជួញដូរហើយប៉ុន្តែឯងធ្វើឲ្យឆ្លាតតិចទៅរកស៊ី ដឹងហើយយើងមើលដែរមើលអាណា ល្ងងអីទៅចាំទៅរកស៊ីជាមួយ ទងក្តាន់គៀបស៊ីវឹប ក្តាន់ឆ្លុះគៀបស៊ីបប ប៉ាខ្លាងាប់ ហើយទៅរកអីខ្លាទៅរកអាអ្នកក្រោមយើង តែ មក ចឹងបានថារកស៊ីក៏ដោយយើងត្រូវធ្វើល្បិច ល្បិចបានវាឈ្នះគេ ណា សំខាន់ណាស់យើងនេះគោលចំហយើងខ្លួនឯងនេះវារឹងមាំ ហ្នឹងហើយ វារឹងប៉ឹង ហ្នឹងហើយ វាមាំទាំ ហ្នឹងហើយតែមុននឹងទៅខ្ញុំសូមអនុញ្ញាតឯងមួយសិន អនុញ្ញាតស្អី ព្រោះទៅឆ្លើយឆ្ងាយណា ទៅបំលើកនេះឯងទៅប្រហែលខែ មួយខែ យូរម៉េះ ឯងថែខ្លួនណាតែបើហើយ ថៃថៃរាល់ថ្ងៃហ្នឹងនៅអត់ថែ យ៉ាត់ខ្ញុំដាក់កនុះចំណាំហ่ะ កនុះស្អីគេ តែមកឃើញប្លែកហ៎ អើយផ្ទះយើងនៅតែផ្ទះយើងនេះគ្មានទៅណាទេ អត់ទេ ចំណាំស្អី ខ្ញុំចំណាំមកខ្ញុំ ចំណាំស្អីគេ ខ្ញុំដាក់ស្មៅម្ដុំហ្នឹងហើយតែមកវិញឃើញស្មៅនឹងលបើកខ្ទេចខ្ទីហ៎រឿងជាមួយខ្ញុំមក អើយតែស្មៅដោះវែងខ្ញុំឆាប់ហើយតែចឹងជួនកាលទៅខ្ញុំឆាប់ឈូសវាចោល បាច់ជួយចាំប្រៃមកចាំឈូ អត់ទេឈូសដើរតាក់ជើងហ៎ បំបិតផោះតាងហ៎ ថ្ងៃមុនឯងចឹងអត់ឲ្យឯងអត់ឲ្យខ្ញុំច្រឹបក្មេងដើរកន្លែងហ្នឹងលងផុងពីបីនាក់ណាអារឿងអត់ឲ្យឈូសស្មៅចេញហ្នឹង យកអាក្មេងណាខ្វះកន្លែងដើរណា ចំពប់ជើង ទៅបានខ្ញុំលីឯងណា ណែខ្ញុំទុកណផ្អកនៅខាងនៅចិត្តចក្រានម៉ាយនោះយកទៅហើយឈប់ខ្ញុំផ្ដាំឯងមួយទៀតខ្ញុំរួចខ្ចប់ហើយណានឹងមកចំនួនរបស់ឯងណាបើគេចង់ជាវរបស់យើងគឺថាឲ្យជាវគឺថាជាវដុំត្មង អត់មានលក់ អត់ ទេ មានលក់រាយអត់មានសុំភ្លក់អត់មានសុំបើកមើលអត់មានសុំហាត់ហាមផ្ដាច់ អាហ្នឹងមិនមែនហ្នឹងសង្ស័យឆ្នាំមកនេះ ចង់ភ្លក់ផ្អកយើងណែផ្អកហ្នឹងខ្ញុំចម្រាញ់ខ្ញុំខំធ្វើរាប់ខែរាប់ឆ្នាំហើយយល់ទេ ហើយបងលីអូនហើយ មកសម្លាញ់ បងលីអូនហើយ លោកប្តីពេលបងបាយពីអូនទៅបងកំភ្លេចខំរកអូនផង បងកឹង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 បង ខែមរៈស្រីមុនចូលខ្លួនហ៎ អីចង់ចូលដែរហ្នឹង ប៉ែ ហ៎បងទៅវិញណាបងទៅវិញណា បងឯងទៅបានសុខទេបងអស់ច្រឡំឲ្យបានសេចក្តីសុខ អូអញភ័យសូសុកទៅខ្ទប់មិញ បង វាម៉េច អត់ដាច់អល័យហានី នេះហាន់នីរឿងបុរាណហាន់នី ច្រឡំ ហាន់និយម អើយលេងសើចដល់បងប្អូនឆ្លោះគ្នាផឹកអងាយផឹកអងាយតែចិត្តវាមិនដាច់ទេប្តីប្រពន្ធណោះបងប្អូនហើយឆ្លោះព្រឹកត្រូវយប់តែយប់នឹងត្រូវគ្នាខ្ញុំមកឆ្លោះតែព្រឹកទេអើយអើយ បខំប្តីឲ្យប្តីទៅរកស៊ីតែញយយកមកចិត្តបាស៊ីទាញពីមាត់កវត្តចោល ហីហើយឯងមិនចេះខ្មាស់អ្នកចិត្តខាងអី មិនចិត្តខាងគាត់តែគេឈរមើលមុខនោះអៀនដែរ ហ៎ណែ របស់យើងនេះអូថង រឿងអីមិនអៀនហ៎មើលមុខឯងនិងមុខខ្ញុំមើល មុខមិនស៊ីគ្នាពេក វាមិនស៊ីទេ ប្តីមានបណ្ណាណៃប្រពន្ធទូចអែម អើមកពីឯងវាស៊ីច្រើន គ្រាន់តែឯងដេកបាំងមកចំហៀងចេះបាំងចិត្តបាត់ប្រពន្ធងាកអមកតម្រាំឃើញម៉ែនៅកលៀនជាង កាដបងមុខមកចំហៀងស្រាប់ដល់ពេលការឲ្យបានដល់10ឆ្នាំមុខម៉ែ អើបខំខ្ញុំស៊ីទៅអីថាមនុស្សតមស៊ីតមស៊ីខ្លាចពីមុខធំស៊ីស៊ីទៅមុខចឹងអស់លីង អើមកពីឯងហ្នឹងវាល្មម វាល្មមណាទេអានោះល្មមមិនល្មមមកខាងស្រីទេ គេអ្នកចិត្តខាងគេរកស៊ីគេមានបានគេមានផ្ទះគេមានសបាយនៅឯងនេះអត់ទេនៅតែខ្ទមហ្នឹង អានៅខ្ទមចៅពីរកម្មដែរតែនិយាយអត់មិន និយាយទៅមកតមាត់ខ្ញុំប៉ប៉េះ ប៉ប៉ែយើងមិនតមកឲ្យតគូត ស្អីហ៎តគូត ដែរ ខ្ញុំនេះវាយកឯងរាល់ថ្ងៃនេះវាជ្រុលពេកហី អូខ្ញុំក៏ចឹងដូចគ្នាទេកាយកឯងនឹងមើលតាមមុខថតទេបើថាមើលផ្ទាល់ទេទៅយូរ ស្អីមើលឯងតាមរូបថតអាតប៉ែមុខ អន់ជាងម៉ែម៉ឺនផងក៏ដល់ដែរ ស្អីមុខ ថាម៉ែ ឯង ម៉ឺនយកគាត់លាលោកទៅហើយឲ្យស្មាននឹងយីអឿនបានផងនេះ អាណែតិចច្រឡំអាយុ8 10ឆ្នាំដាច់លើភ្នំមួយឆ្នាំមើលអូន អូទៅយូរអញទៅសិតផ្ទះយីអឿននៅគេស្វែងសុចិត្តទៅដល់នោះមក ញី សាងជីវិតថ្មីជាមួយយីអឿននោះ ហ៎ឯងចង់សហាយជាមួយយឺនទៀតហ៎ មិនចង់សាហាយគាត់ទំប្តីគាត់ទំស្លាប់ អី ចង់ទៅថែរក្សាគាត់ដើម្បីឲ្យគាត់មានជីវភាពឲ្យមានដង្ហើមខ្ពស់ឡើងវិញ ហ៎ឯងចង់ឯងរាល់ថ្ងៃអត់មានមើលថែប្រពន្ធទេ មើលថែដែរតែឥឡូវកុំនិយាយច្រើនតែយកប្រដាប់ឡាឲ្យអញ យកស្អី យកស្អីក្រោយធ្លាប់ដឹងទេតា អត់យក តាំងចឹងតាំងចឹងឥឡូវសួរតាមទៅ អត់ទៅ និយាយលេងនិយាយសើច អត់មាននិយាយលេង សួរតែទៅមិនទៅ អត់ទៅ អត់ទៅមែនទេ ហ៎ ឥឡូវសួរចុងក្រោយទៅមិនទៅ ខ្ញុំមិនទៅ ទៅមិនទៅ អត់ទៅ មិនទៅអញទៅ យី តោះមុននឹងចេញយកស៊ី ហើយ ទៅក្នុងផ្លែត ហ៎ទៅក្នុងផ្លែតមិនឈួតចឹងគេចិត្តឆ្លងឆ្នាំឆ្លងអីឯងអត់មានទៅវត្តទៅវាអីទេទៅប៉ែនេះ ឥឡូវនៅមើលផ្ទះមើលស្បែង អា គោមប៉ែដាក់ស្មៅដាក់ទឹកអីឲ្យវាផឹកស្រួលបួលផងចេញទៅចេញយកស៊ី ឯងអ្នកចេញខ្ញុំនៅផ្ទះ អានៅផ្ទះនៅចេញយកស៊ីដាវ អអាណាកាន់មុខកាន់មាត់ហ្នឹងអ ដាវ សំរឿងអាណាអើយ ដាវ ដាវអើយ ឯពីនេះបងអញដាវអើយ ដាវតច្រឡំទៀតណា អាចង់លុយដាវអើយអអានេះមិនចេះចង់មិនចង់ឌឺហ៎ នេះរស់ស៊ីមួយគ្នាទៅមិនដូចគ្នាទៅមិនអី ដូចគ្នាតាដាវអើយ ហា អានោះប្រអចង់ស្អកមកទៀត ស៊ីប្រអណាស្លាប់ពងកនោះ ចង់ស៊ីចាប់ចង់ស៊ីចាប់ហើបតិចលើអាចង់ចាប់ហើបតិចធ្លាក់ពាកមកលើ ដួយហ្នឹង បាទ ដួយហ្នឹង ខ្ញុំយកដាវមកដូរមុខរបរខ្ញុំអ្នកចំនួនជួញដូរប៉ះអីខ្ញុំដូរហ្នឹងក៏ខៅលើវិញដក ហីតែដល់ហ្នឹងផង ដកខ្វាច់ដាច់ក៏ធ្លាក់ខ្ពៀកមកលើនេះអាយ៉ាយ៉ាអាយ៉ាយ៉ា អា អូអូ ខ្លាំងខ្លាំងដាវខ្លាំង ហ៎ ដាវហ្នឹងមិន បាយចោះសាយ សាមិន អត់តែតិចតិច ហេ អត់ជឿនេះ ខ្ញុំលក់ផ្អក ខ្ញុំយកដាវមកដូរមុខចំនួនអីក៏ខ្ញុំដូរដែរ ចំលយដែរបីស្រុកឯងសបោចោលផងនេះវាបាន គោមើលមុខគោ អេម ឲ្យតែគោហ៊ានអំមកដាក់ហើយតែតិចតែកប៉ាត់ គោហ្នឹង គោចាប់មកវងនិយាយចាប់មកវងគាត់នៅប្រពន្ធខ្ញុំចង់ថាឯងខ្ញុំចង់អាងចាប់បើហើបតែតិចចាប់ដាច់កប៉ាត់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 ជាង200ចាប់ហ្នឹងគាត់បង្ហើប ខ្ញុំដល់ប៉ុណ្ណឹងពេកណោះ អេដល់ប៉ុណ្ណឹងពេកមិន បោខ្ញុំមកបោខ្ញុំមកដាក់តែមួយម៉ាត់ទៅអាយុ180ទៀត បងហ្នឹង ហ្នឹង បងថាប៉ុណ្ណឹងវិញអា ស៊ីតែបំពេចទេ ប៉ុនកូនដៃហ្នឹង ប៉ុនកូនដៃហ្នឹងអាយុ70ហ៎ ងាប់ បាត់ដុំនេះ120ហ៎ ងាប់ ស៊ីមកគ្រួសារអាយុវែងមកគ្រួសារនេះ ដូចដាវខ្ញុំដល់ណា អីខ្ញុំដូចមិន កុកហៅលើមេឃគាត់ប្រហាប់ដាច់កប៉ិតខ្ពៀកមកចាំស្រាប់ទៀត ហៅទៀត ឆែដល់ណាប៉ុណ្ណឹង អូយកមកគាត់ហាត់ទេណាជាង100អាយុ គាត់ហាត់សោះ ណាស៊ីអបចាចកងាប់ អា មិនច្រើនពេក អូសៀងពេកហើយអើដាវខ្ញុំមានតំណមួយបើសិនជាមនុស្ស100នាក់ជាងអាហ្នឹងអាចដកចាញ់បានបើធ្វើម្នាក់ឯងគាត់ប្រហើបតែបន្តិចប៉ត់មកខ្ពៀក អូខ្លាំងជាងសាមកុកទៀតណា ខ្លាំងខ្លាំង អា ហើបតិចដាច់ដាច់ដាច់ជើងសល់ក្បាលពោះដូចកែបោកហ្នឹង អាដូចអេកុំដាច់ដាច់ បាត់ បណ្ណា ឡើយដាច់បាត់ឡើយហ្នឹង ដូច ហ៎ ដូចអីខំឃើញយ៉ាទូចណាស់យ៉ាអូថ្មីមួយវាសៀស្គៀបទេណា អូខ្លាំងណាស់ចាស់មកឥឡូវហុចទៅហុចមក ហុចទៅមក មកណាមកដឹង ហាមផ្ដាច់ទៅដល់ អា ផ្ទះ នេះលឹងលងណោះបានទេ អត់ទេ តំណមអញ្ចឹងមក ទៅដល់ផ្ទះចូលក្នុងមុងស៊ីដាក់មុងឲ្យក្រាស់បិទទ្វារឲ្យចិត្តចាស់សោបើកស៊ីទៅតាហ៊ានស៊ីនៅកណ្ដាលវាលយ៉ាក់ដឹងស៊ីទាំងប្រអស៊ីទាំងមនុស្ស ក្លិនអឺដឹងក្លិនដល់យ៉ា ហ្នឹង អូតំណមថាប៉ុណ្ណឹងតែអានេះហាមកុំដល់លេងណាទីទៅដល់ឃើញមុខផុននេះគឺដកខ្វាច់ដល់ដាច់កពុនងាប់បាត់កុំមកហាមហើយ OK OK អាហុចទៅហុចមកយ៉ាអញទៅមុនណាណា ជប់ អេ ហេចង់ដកលេងដែរ ងាប់បាច់ឡើងដាច់កដាច់កអញអាកម៉ែស្អីបងឲ្យភ្លាមបានចិត្តភ្លាមមកហើយងាប់ខ្ញុំងាប់ខ្ញុំឡើយហ្នឹង តែប៉ុណ្ណេះចង់ស៊ីចាប់ចាប់អេសុំភ្លេចសួរ បាទ ចង់ស៊ីមឹកអីមិនដែរ បាទមឹកនៅក្នុងទឹកបាយចូលទឹករាវទៅហើបតិចមឹកមកណែតឆ្ពងពេញសមុទ្រហ្មង ជីប៉ាឆ្លាម បាឆាងាប់ស្លាម អូផ្លានដល់ប៉ុណ្ណឹងណោះ អញលូកលូកលូកតិចមើលវិញ អូនេះផុតផុតផុតអាយ៉ូផុតអាយ៉ូ ញ៉ាំយ៉ាងធំជាងមនុស្ស អេយ៉ាណាចង់ក្បាលវាចង់ប៉ិនកំពង់សោម ក្បាលវា ក្បាលវា ងាប់ក្បាលធំធំមិនក្បាល ហើយ កុំស្អីបង ប៉ុន្តែមកអំណាចហ្មង ចាំខ្ញុំទៅបងណា ดี๋ยวจ้ะហាមផ្ដាច់ណាកុំបើកតាមផ្លូវហ៎ចាំងាប់ អើដឹងហើយ នឹងដាច់កខ្ញុំនេះនេះដាច់កប៉ុណ្នេះមកនេះស៊ីតាមផ្លូវដំឡង មែនហ្មងមកទៅហ៎ បែបកខូប ហ៎ បកខូប អូឯងទៅមកងាយហ្នឹងបានបកមក បានបកខូប អីខ្ញុំនឹកស្មានឯង វាហាមថាកុំបើកកដាលផ្លូវចង់បើកបកចង់ស៊ីបកចូលក្នុងមុងបាត់ទ្វារចិត្តទៅបាត់ទ្វារ បាត់ទ្វារ មុងណា ឯងចង់មុងនៅឯបិទប្អួយបិទអីផងវើយ ឯងទៅយកចានមកយកចានលូកស៊ីបង យកចានហ៎ អើយកចាន ឯងយើឯងមិនលូកចានទេមិនដាក់ចានទេយើងលូកស៊ីចឹងហ្មងហ៎ អញបាច់គូតលើហ្នឹង ស្អី ផោមដាក់ចូលមកអញ ហើយទៅភ្លើចឹងចឹង មកផោមដាក់មុខមនុស្សចឹង ណែបានខ្ញុំប្រហែលឆ្នាំហីហ៎ហើយខ្ញុំមកដើរផោមរត់រាយចឹង អើផោមហ៎ អី ផ្ទះយើងនៅគៀនហ្នឹងមានបណ្ណាចំមន់ចំអីហី ហេផ្ទះយើងណែចំជ្រូកនឹងក្រោយ អត់ទេក្លិនផោមអាលលាយណាផោមស្អុយងោង ហេខ្ញុំប្រផោមក៏ខ្ញុំដាក់សៃឡែនដែរឯងអីធំក្លិនស្អុយមែនណាឯងស្អុយណាស្អុយងោង ឯងមានបត់ជើងធំណាស់ ដូចឈួតចា ហ៎ ស្អុយមែននេះណែថៃហ្នឹងទៅបែកក្តាប់ ស្រាច់បដ ாய் អញស្រាច់បដ ாய் ហេយកទៅជូតក្បាលចឹងយកទៅជូតក្បាល ខ្ញុំខាច់ច្រឡំលមួកសត្វបែ ហេមកលាស់លើ ចាញ់នេះសោះ ដូចឈួតចឹងអូយស្អុយណាស់ប៉ែអើយហើយឯងបានមកពីណា អត់ទេប៉ែចាំអញទៅអាហ្នឹងឲ្យឃើញអញទៅតសឹកអាហ្នឹងវិញអញតាម តសឹកហើយបានមួយថ្ងៃទៅមួយថ្ងៃលេបបានមកផ្អមកផ្អស្អីនោះ ទៅឆយណោហីហើ យេអង្គរៈដើរមុនចវាយនាយវ៉ៃ ហា ហ៎ អង្គរៈមកឲ្យដើរមុនឲ្យដើរក្រោយឲ្យងាប់មេ ឲ្យមេដើរមុនដើរជន់មីនងាប់មុនកូនចៅហើយ អ្នកមានតែវាស្រស់សង្ហាអញ្ចឹងហើយមើលពីរនេះមើលឯងអញ សង្ហាចិត្តងាប់ទៅវិញ សង្ត្រេ សង្ត្រេសង្ហាចិត្តងាប់ទៅវិញអត់មានប្រពន្ធនោះ ធ្វើឯងមុខដូចខេមរៈស្រីមុនអាវរៀងអាវអីណា អ៊ំ ហ៎ អ្នកចំនួញមករ ជំនួយណា ឲ្យចូលអត់ សួរគេមើលអូស៊ីតូចអូស៊ីធំ ទៅណាមកណា ដាច់កឥឡូវអាដាច់ក ហេដាច់កអត់មានខ្លួនឯង ឆ្លើយមែនអីអានេះអាយុម៉ានអាសិហា ហេយូម៉ាំនេះគួរអញ ឯចូលផ្ទះណាគេ ចូលផ្ទះសថៃ អីផ្ទះឯងអេផ្ទះអ៊ំឆាគេលេងឲ្យលេងសងអេឆាចាត់ទុកជើផ្ទះម៉ាន ដូចថៃកូនចៅថៃ មកផ្ទះគេកតេកទៅមែន អេអេប្រាប់ឯណាដាវនេះណាណាយថៃ ណែណែណែរឿងអីរឿងអីរឿងអី វាឆ្លើយ មកដល់អត់មានសួរនាំអីសមមកដល់ស្អី សថៃ សថៃហ្នឹង សថៃមួយទាំងមូលដូចដើរមកធ្វើអញ្ចឹងងាប់ហើយទៅ សថៃមួយទាំងមូល ហើយសថៃណាមកកណាត់ហ្នឹង ធ្លាក់ក្តុកពីស្មាแล้วហើយអីចាំមើលងាយសថៃយើងផង ធ្លាក់ក្តុកលើស្មាអី នេះឆ្លើយគាត់ដាវនេះអត់ ថៃ គាត់ដាវនេះអត់ អត់ដើរណាមិនស្គាល់ដើរហ៎ ដកភ្លាមតែកបិត អមមកលេងសើចប្រហែលឆ្នាំហើយដើរហ្នឹង នៅណាអាទិត្យមកណា កុំនិយាយអាទិត្យអត់មានអាទិត្យទេអានេះចោល ចោល ហើយអូយយកដាវប៉ុណ្ណឹងយក អូយចោលណាមួកទូចពេកទេអា យកដាវមកប៉ុណ្ណឹងមកសឡុតសតៃ បើមានអញប៉ុណ្ណឹងឲ្យរកប៉ុណ្ណាងាប់ចោលទូចមួយគេផ្ទាត់ចេញក៏ងាប់ អ៊ំអ៊ំដាវហ្នឹងមិនមែនដាវឥឡូវ ហ៎ ដកភ្លាមកុកខាដាច់រោមកុកមនុស្ស100នាក់ដកភ្លាមដាច់កទាំងអស់ អ៊ំអ៊ំ ជឿមែនអត់ យើងជឿមិន មើលចាប់ភ្លាម មានសាយន់ បើចុះ គួយណាគួយចង់ងាប់អី ចូលចុះអាខ្មោចនិយាយលេងអីមែននោះហឺថយចេញមកគេគាត់ពងលើឈាមហងស្ថៃក្បាលលឹងក្បាលស្តៀងអាកូនចៅ ខ្ញុំមិនធ្វើលេងសោះ ធ្វើលេងសំទោបងចង់សឡុតអញ នេះអានេះទៅ8 10ទេ ថៃ វាហៅបងឯងអាមិញ អញ22ណែ ហេកុំមកកុំ បង ស្រាប់កូនចៅខ្ញុំស្រាប់កូនចៅ អត់មានណាចាំពុនកូនខ្ញុំ ប្រមូលមាសប្រមូលពេជ្របើខ្ញុំ អ៊ំ យកមកខ្ញុំទាំងអស់បើមិនបើខ្ញុំទេខ្ញុំសម្លាប់ចោលទាំងអស់ហ្នឹងអ៊ំឲ្យទៅអ៊ំ ប៉ុន្តែទៅអត់ចង់ជឿ អត់ចង់ជឿមិន អត់ណាស្ងៀមស្ងៀម មកនេះមកនេះ អ៊ំជឿងាប់ទៅអ៊ំឯង បើឯងមិនជឿអញទេដាច់កទាំងពីរទាំងឡើយ ខ្ញុំជឿ ជឿ100%បងយកមានអញ យីបាទ អីមានអញទៀត ឯងនិយាយ អីខុសហើយ នោះមេក្រោ យកណាយកទៅនិយាយមិនលឺមេក្រៅនិយាយមិន ឡំយកមានអញ មានណា អើយអញតោមកទៀតមិនទេយក យកស្អីអញដែលដឹង អញចង់ងាប់អីអញ ដែលដឹងអ៊ំលាក់មាន បើឯងមិនឲ្យទេអញនឹងសម្លាប់សេដ្ឋីចោលសំបបងគុំសម្រាប់គាត់បង ដឹងទៅយកឯណាទេលោកអើយ អត់មានកុំអីទេ អាណែងតែយកមាសឲ្យគាត់ មានអីណា មាន យកមាសឲ្យលបងធំហើយ អើយណា អញចង់ងាប់ហ៎បើឯងមិនសុខចិត្តទេប្រគល់មាសឲ្យអញជាបន្ទាន់អីសោចអញបោកបានងាប់ទៅអីសោចអញបោកបានងាប់ទៅដើរហើយ ដើរ ស្ថៃអញចង់ជាប់ បាទដើរលបងឯងដាច់កមែនដាច់កមែន ដាច់កដាច់កឡើយដាច់កឡើយបើឯងមិនយកព្រាបទេអញចាក់ស្ថៃឲ្យងាប់ តែចង់ចាយចាត់ទៅព្រួយដើរឯងដកបាច់ដាច់កមែន ដាច់កឯងងាប់ឡាឯង ដើរបបៃនេះគាត់ដាច់កក សុំតបងអើយ មុខមុខ សុំសុំ សឡុតអញមិញមុខសាហាវណា ចា ខ្ញុំនិយាយលេង អីនិយាយលេងខ្ញុំនិយាយលេង ដើរដល់ដាច់ក ដាច់ក គាត់ដាច់កមួយអ្នកដើរ មក ឥឡូវលាយអស់ អេញអញអូយអញជួយដូរយូរមែនខ្ញុំទៅតាំង ហើយត្រូវអីនេះ ជួយដូរបានស្អីគេ មកងាប់អីគេចាប់បពូជលើយ ចាប់ស្អី ចាច់អោ អូប្រពន្ធមកដល់កាច់កាច់កាត់កក ហើយមកមកដើរអត់មានអត់ងាប់ឯង អាងាប់ អាងាប់ទៅផងអីវិញហ៎ ស្អីគេនឹងឯង អញបើកពីថ្ងៃយ៉ាត់ ហើយថាដូរដាវដាវនឹងដោះដាច់កប៉ាត់ អា ដាច់មែន ចាំបានមកស្រត់អញមិញសិតតែដកខ្វាប់ដាច់កក700នាក់ ឯងឯងទៅអើយមិនកទៅអញ្ចឹង ចង់អីចាញ់បោកគេហ្នឹង ហ្នឹងអាពីរនាក់ហ្នឹងឯងដើរបោកណាបោកតែមកមកបោកអញផ្ទះងាប់ហ្នឹងលើអាពីអាស្អីលោកនេះដាច់កប៉ាត់ឡើយជឿដាច់កប៉ាត់អាកូនចៃ អូនខ្ញុំវាយមែនតើណា ដាច់កស្រាប់ហើយនេះ អត់ចេះ អូនខ្ញុំវាយមែនតើ អត់មានសិល្បៈទេវាយងាប់ លោកស្ថៃឆាចោលស្ថៃ ឥឡូវពីរនាក់ហ្នឹងមកនេះចូលមកទាំងបីទៅប្រពន្ធសំគណិតដែរប្រពន្ធពីរនាក់ហ្នឹង ខ្ញុំអត់ដឹងអីហង ខ្ញុំចំខំចម្រាញ់ខ្ញុំមករត់ដែរដើម្បីប្តីខ្ញុំនឹងរកស៊ីខ្ញុំប្រាប់ឲ្យរកស៊ីជាមួយអ្នកល្ងងអត់ទេទៅរកស៊ីទៅចាញ់បោកគេដែរ ចាញ់មកអានោះចាញ់បោកដែរនោះ នេះអត់ដល់ទៀតអាស្បែកក្រុមអាស្បែក ឯងចូលលើ ចូលមកបាច់ទេហើយលើ កាលនេះទៅលោក ឥឡូវ ស្ថៃ ឯងដូរឈ្មោះ លោកស្ថៃខ្ញុំឈប់រកស៊ីចឹងហើយលោកស្ថៃឲ្យដើមខ្ញុំ4 10តលឹងមកខ្ញុំរកស៊ីស្រស់ ប្រៃធ្វើប៉ុណ្ណឹងហើយឲ្យ4 10តឡឹងទៀតទៅរួច ល្មមឯងមិនចប៉ែនេះ យើងតែពីរនាក់លេងសើចលេងមួយគ្នាមួយល្បិចមួយគ្នាបានណា អា មួយគាត់គុំលេងសោះ អូតែពីរនាក់ធ្លាប់ល្បិចពីរនាក់ហ្នឹងហ៎ បាទ អូមកចង់ល្បិចខាងនេះទៅមិនរួចមកល្បិចចឹងសាត់ធ្ងន់ហើយថ្ងៃក្រោយ ហា បាទឥឡូវលែងអាននៅគ្រោះលែងហើយឈប់ហើយ ខ្ញុំសុំតលោកស្ថៃ ទួលកំហុសហើយដែលបានមានល្បិចបោកដាក់បោកបែបប្រាស់គេអញ្ចឹងប៉ុន្តែមុនជាប់ហ្នឹងខ្ញុំនេះឡើងងាប់100នាក់ដែរហើយហ្នឹង អញ្ចឹង ហើយ ឯងឈប់ទៅ ឥឡូវឈប់នៅពីថ្ងៃនេះទៅ បាទជប់ហើយ ឈប់ហើយលក់គ្រឿងសមុទ្រវិញហើយលោកស្ថៃ អើនៅសមុទ្រនៅចុះសមុទ្រគេទៅបានបកាបានប ឯងទៅធ្វើអ្នកនេសាទវិញ បាទខ្ញុំជប់ហើយបាទរឿងកំប្លែងសារតែចាប់តែព្រះរកកំហុសឆ្គងមកក្រុមខ្ញុំបាទសំដែងទៅនៃការខុសឆ្គងនិងពីពេចតែពីការត្រង់ណាមិនសមរម្យសូមមេត្តាខន្តីបេទូដល់ក្រុមខ្ញុំបាទផងសូមអរគុណសូមជម្រាបលា បាទអរគុណច្រើនជាមួយនឹងការ